ានជំនឿមួយបាត់មានចំណងជើងថាអាចទេបែបគេមស្រឡាញ់បងលួចស្រឡាញ់អូនតាំងពីស្គនមិនតន់សង្សារតែមិនដឹងត្រូវធ្វើយ៉ាងណាឲ្យជីវ៉ាមិនយល់ពីចិនតែលួចគិតពីអូននោះថ្ងៃចង់សារភាពបាក់ចូលថ្ងៃមិនហ៊ានទេ